ជំរាបសួរបងចាដំបងនេះហៅក្មួយហៅបងចឹងហើយចាទស្សនិកជនជាច្រើនគឺពេញចិត្តជាមួយនឹងស្នាដៃសម្ដែងនៅក្នុងទម្រង់សិល្បៈរបស់បងអត់ហៅពូទេពូចាស់កុំអោយចាស់ចាចាបងដារ៉ូនៅក្នុងថ្ងៃនេះចូលរួមនៅក្នុងកម្មវិធីនៃការថតដើម្បីត្រៀមចាក់ផ្សាយក៏ដូចជាប្រម៉ូតទៅលើកម្មវិធីរាត្រីចងចាំហើយជាពិសេសទៀតនោះគឺតាក់ទងទៅនឹងកម្មវិធីមួយទៀតដែលសំខាន់នោះគឺវាត្រូវចំក្នុងថ្ងៃខួបគម្រប់30ឆ្នាំនៃការដាក់ប្រាសាទកោវត្តចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកក្នុងនោះផងដែរក្នុងថ្ងៃនេះឃើញបងក្រងនៅឈុតសម្លៀកបំពាក់ចាជាតួអង្គសំខាន់នៅក្នុងរឿងបងជួយបង្ហាញចំណាប់អារម្មណ៍បន្តិចចាបាទខ្ញុំបាទសូមអរគុណមែនតើពីព្រោះនេះជាក្តីសម័យរបស់ខ្ញុំច្រើនឆ្នាំមកហើយខ្ញុំថាថ្ងៃណាមួយខ្ញុំនឹងបានតែងខ្លួនជាព្រះបាទជ័យវរ្ម័នឥឡូវនេះជាកិច្ចសុបិនខ្លាចទៅជាការពិតពិតជាមានក្តីរំភើបមែនតើព្រោះជាលើកទី1ដែលខ្ញុំបានចូលរួមនៅក្នុងទីរាត្រីចងចាំនេះបាទគឺជាលើកទី1ហើយដើម្បីចូលរួមអបអសាទរខួប30ឆ្នាំនៃការដាក់ប្រាសាទអង្គរវត្តចូលទៅក្នុងបេតិកភណ្ឌជាតិផងដែរបាទរំភើបក្រៃលែងហើយម្យ៉ាងទៀតក៏បានចូលរួមដើម្បីផ្សព្វផ្សាយវប្បធម៌ជាតិយើងហើយជាពិសេសសម្លៀកបំពាក់បែបបុរាណដែលយើងកម្រហើយជាពិសេសដូចជាខ្ញុំបាទអញ្ចឹងលើកទី1ខ្ញុំទើបបានពាក់បាទត្រង់គ្រឿងបែបនេះពិតជារំភើបចិត្តមែនតើជាការប៉ុណ្ណាក្នុងនាមយើងជាសិល្បករសិល្បករនីក្រៅប្រព័ន្ធគឺប្រកាសណាស់គឺចង់ក្រងនៅឈុតសម្លៀកបំពាក់បែបទម្រង់សិល្បៈបុរាណចាគ្រប់រូបភាគច្រើនគឺប្រកាសឆ្លាយបែបហ្នឹងចាហើយក្នុងនឹងដែរតកតងទៅនឹងការថតប្រម៉ូតនៅកម្មវិធីនេះដែរបងអាចជម្រាបជូនបន្តិចបានទេជាមួយនឹងតួអង្គជាព្រះបាទជ័យវរ្ម័នទី7នេះតើបងរំភើបហើយសប្បាយចិត្តហើយជាពិសេសពិបាកនៅក្នុងការសម្ដែងនេះទេនៅក្នុងការថតនៅក្នុងថ្ងៃនេះតាមពិតទៅសំដែងខ្ញុំគិតថាមិនជាពិបាកប្រមាណទេពីព្រោះខ្ញុំឃើញការសំដែងដូចជាស្រួលស្រួលម្យ៉ាងដែលសំខាន់បំផុតក្នុងការស្លៀកពាក់នេះគឺពិបាកទ្រាំពីព្រោះពេលពាក់ទៅឈឺហើយនេះតាមនេះអីឈឺប៉ុន្តែដើម្បីល្អដើម្បីឲ្យត្រូវតែទ្រាំហើយជាការស្រឡាញ់ជួយចិត្តផងបងមានអ្វីចង់និយាយទៅកាន់ប្រិមត្តទូរទស្សនិកជនដែរទេហើយជាពិសេសទៀតនោះគឺចង់ឲ្យប្រិមត្តនឹងគឺគាត់រងចាំទស្សនាទាំងអស់គ្នានៅព្រឹត្តិការណ៍ដែលយើងរៀបចំធ្វើឡើងរាត្រីចងចាំនៅឯប្រាសាទអង្គរវត្តនៅថ្ងៃទី14ខែ12ខាងមុខនេះចាសង្ឃឹមថាបងប្អូនទស្សនិកជននឹងបានមើលទស្សនីយភាពដ៏ធំអស្ចារ្យពីព្រោះខ្ញុំឮថាឆ្នាំនេះធ្វើធំជាងឆ្នាំណាៗទាំងអស់បាទហើយសង្ឃឹមថាហើយសិតតារារាសម្ដែងភាកច្រើនដែលបានមកចូលរួមនៅក្នុងកម្មវិធីនេះហើយពិតជាស្រស់ស្អាតសិតតាស្អាតស្អាតចាអរគុណច្រើនបាទអរគុណចាអរគុណក្មួយចាអុយនៅក្រៅហៅក្មួយភ្លាមនិយាយលេងមកអរគុណច្រើនមកណាបងថតឲ្យ